ជំនាញសួរពីមេដានិយមតាមដានស្ដាប់ព្រមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្រោយពីបានឃើញស្ពានមួយទៀតត្រូវបានដុតស្រាប់តែឯកឧត្តមហ៊ុនជាបានមានប្រសាសន៍ផងដែរថាបាននេះគឺជាស្ពានទី3ហើយដែលក្រុមជនខលខូចបានលួចដុតជាបន្តបន្ទាប់ហើយការដុតនេះគឺជាបើការគម្រាមកំហែងថ្មីមួយទៀតបាទសម្រាប់សកម្មជនប្រៃឈើបាទលោកបែនដែលជាសហជនជាតិសហរដ្ឋអាមេរិកត្រូវបានគេដុតស្ពានពីករណីជាបន្តបន្ទាប់មិនទាន់នឹងបានប្រមាណផងនៅក្នុងថ្ងៃទី1នេះបើខែមីនាឆ្នាំ2020ស្រាប់តែមានជនខិលខូចដុតទៀតហើយប៉ុន្តែដោយបាទមានប្រជាពលរដ្ឋក៏ដូចជាបានពន្លត់តានពេលវេលាបាទដូច្នេះស្ពាននេះក៏មិនបានឆេះទាំងស្រុងដែរប៉ុន្តែឃើញឆេះមួយចំនួនបាននៃស្ពានឈើមួយនេះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដោយអ្វីដែលប្រិយមិត្តទទួលជ្រាបរួចទៅហើយដែលកាលពីប៉ុន្មានថ្ងៃមុននេះស្ពានចូលផ្ទះរបស់លោកបែនបាទកាលពីប៉ុន្មានថ្ងៃមុនបាទស្ពានបាទចូលផ្ទះលោកបាទពីខេត្តសៀមរាបនិងព្រះវិហារត្រូវបានជន់ខលខូចបាទលួចដុតអស់បាទពីករណីផងដែរនេះបង្កឲ្យមានការបាទលំបាកនៅក្នុងការធ្វើដំណើរក៏ដូចជាបង្កឲ្យមានការបាទព្រួយបារម្ភដល់សុខសុវត្ថិភាពចំពោះលោកបែនផ្ទាល់តែម្ដងនិងក្រុមគ្រួសារផងដែរយ៉ាងណាមិញជុំវិញករណីខាងលើនេះដែរមិនទាន់នឹងកន្លងផុតទៅប៉ុន្មានថ្ងៃផងបើស្រាប់តែមានករណីថ្មីមួយទៀតហើយដែលនៅក្នុងនោះលោកតាន់គឹមសួរបានមានការបញ្ជាក់ឲ្យដឹងផងដែរថាស្ពានមួយទៀតហើយបើធំជាងស្ពានមុនទៅទៀតនៅជិតតំបន់រក្សាបាអភិរិយរបស់បែនត្រូវបានដុតតែជាសំណាំងល្អត្រូវបានជួយពន្លត់ទាន់ពេលវេលានេះប្រហែលជាសញ្ញាមួយចង់បង្ហាញអំពីចង្កោមបើឲ្យគ្រប់គ្នាដឹងថាជន់ល្មើបើប្រិយឈើសហប៉ុណ្ណាពួកគាត់បើមិនខ្លាចអ្នកតំណាងទាំងអស់បើពួកយើងបើមានការព្រួយបារម្ភអំពីបើសុខសวัสดิភាពរបស់បែនបើនឹងបងបងកងកម្លាំងការពារប្រិយឈើនៅតំបន់នោះជាខ្លាំងសូមអញ្ញាធមូលដ្ឋានបើចូលរួមសហការផងជាមួយនឹងគ្នានេះផងដែរបន្ទាប់ពីឃើញបាទដំណឹងដូច្នេះរួចមកឯកឧត្តមហ៊ុនជាក៏បានមានប្រសាសន៍លើកឡើងថាស្ពានអើយស្ពានបាទខ្ទេចអស់មួយហើយបាទមិនអស់ចាត់បាទលោកអ្នកជំនាញបំផ្លាញបន្ថែមទៀតព្រោះតែផលប្រយោជន៍ជាមួយនឹងបាទជន់មួយក្តាប់តូចដែលបានផលចំណេញអំពីការកាប់បំផ្លាញព្រៃឈើនិងបាញ់សត្វព្រៃនិងសម្លាប់សត្វព្រៃมันសบายចិត្តនឹងការការពាររបស់បែននិងក្រសួងបរិស្ថានបាទដែលបានខិតខំព្យាយាមការពារតំបន់អភិរក្សធនធានធម្មជាតិបាទជំរកសត្វព្រៃភ្នំថ្នោតនិងបាទភ្នំពកខ្ញុំឲ្យជន់ខលខូចបំផ្លាញបាទបងមន្ត្រីពាក់ព័ន្ធនៅតែមិនចាត់វិធានការបាទក្តៅទីនោះពួកជន់ខលខូចនឹងកាន់តែបាទបានចិត្តនឹងបញ្ជាក់ថាបាទបងប្អូនសមត្ថកិច្ចពាក់ព័ន្ធទទួលផលប្រយោជន៍ពីពួកគាត់បើទៅតែមិនចាត់វិធានការឬរកវិធានការណាមួយដែលអាចទប់ស្កាត់ពួកគេបានខ្ញុំជឿជាក់យ៉ាងមុតមាំថាត្រឹមតែមុខសញ្ញាជន់ខលខូចបើមួយក្រុមតូចប៉ុណ្ណេះបើមិនពិបាកទេបើសិនជាបងប្អូនចង់ស្វែងរកឬមួយបើចង់ធ្វើវាពិតមែនបើយោងទៅតាមបាយោបល់របស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងបរិស្ថានបានបញ្ជាក់ថាលោកនឹងបង្កើតបើ
កិច្ចប្រជុំបាននឹងចាត់វិធានការលើជនដែលពាក់ព័ន្ធបើលើបញ្ហានេះខ្ញុំសង្ឃឹមថាឯកឧត្តមអភិបាលខេត្តបាននឹងសមត្ថកិច្ចពាក់ព័ន្ធនឹងចាត់វិធានការក្តៅឲ្យខានតែបានបើលើពួកជនខលខូចទាំងនេះដែលលួចដុតស្ពានចូលផ្ទះរបស់លោកបែនបាទប្រិយមិត្តជាទីគោរពរាប់អានបាទនេះគឺជាស្ពានទី3ហើយដែលត្រូវបានជន់ខលខូចលួចដតបាទនេះគឺជាសារគម្រាមកំហែងបាទចំពោះលោកបែនដែលជាសកម្មជនប្រិយឈើនឹងការពារបរិស្ថាននោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមាត់សូមអរគុណនិងសូមគោរព